ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រិចថ្លោះគីណាល់អ៊ីបុយស្វាគមន៍លោកអ្នកមកកាន់វគ្គទី2នៃកម្មវិធីផលិតផលកម្ពុជាសម្រាប់វគ្គទី2នេះដោយនាងខ្ញុំបានជម្រាបជូនអញ្ចឹងគឺយើងនឹងមានកិច្ចសម្ភាសន៍ដែលថ្ងៃនេះគឺយើងនឹងលើកឡើងទៅជួបពិភាក្សាជាមួយនឹងលោកបណ្ឌិតហៃលីអៀងដែលលោកគឺជាស្ថាបនិកនិងជាប្រធានអគ្គនាយកក្រុមហ៊ុន Conferel ហើយប្រធានបទដែលលើកឡើងមកពិភាក្សានោះគឺពាក់ព័ន្ធជាមួយនឹងការអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងតំបន់ជនបទរបស់វិស័យឯកជនជាផ្នែកមួយដ៏សំខាន់នៃការចូលរួមអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសជាតិដូច្នេះសូមអញ្ជើញលោកអ្នកទៅតាមដានទស្សនាជាមួយនឹងកិច្ចសម្ភាសន៍នេះលំអិតដូចតទៅចា៎ជំរាបសួរលោកអញ្ចាបាទជំរាបសួរបាទតើលោកអញ្ញាអាចបញ្ជាក់បន្តិចបានទេថាវិស័យឯកជនជាទូទៅនឹងថាត្រូវចូលរួមអភិវឌ្ឍសេដ្ឋកិច្ចនៅជនបទនឹងតាមរបៀបណាដែរបើតាមទស្សនៈរបស់លោកអញ្ញាបាទអភិវឌ្ឍទៅប្រទេសកម្ពុជាយើងនឹងគឺយើងត្រូវការការចូលរួមទាំងអស់ពីប្រជាពលរដ្ឋយើងនឹងទាំងផ្នែកឯកជនជាពិសេសហើយទាំងអញ្ញាធោនិងទាំងបងប្អូនប្រជាជាកសិករនឹងយើងឃើញថាការអភិវឌ្ឍក្នុងសម័យឥឡូវដែលគេហៅថាសម័យសកលភូមិពាណិជ្ជកម្មនេះគឺទៅសំដៅតែលើទីក្រុងទេណាពីព្រោះដោយសារអ្នកដែលមកវិនិយោគនឹងគេមកពីបរទេសអញ្ចឹងគេធ្វើផលិតផលដើម្បីទីផ្សារនៅបរទេសហើយជាពិសេសគឺគេមកដើម្បីតែធ្វើម៉េចដើម្បីឲ្យផលិតផលរបស់គេនឹងថោកហើយនឹងចំណេញច្រើនអញ្ចឹងការអភិវឌ្ឍសកលភាវូបនីយកម្មច្រើនតែនៅទៅទីក្រុងទេចំណាយជាប្រទេសកម្ពុជាយើងដែល 80% ជាប្រជាកសិករហ្នឹងបើសិនជាយើងមិនចាប់អារម្មណ៍ទេគឺកម្រិតនៃការអភិវឌ្ឍជនបទហើយនឹងទីក្រុងហ្នឹងគឺកាន់តែឃ្លាតឆ្ងាយកាត់ឆ្ងាយទៅឆ្ងាយទៅដែលធ្វើឲ្យមានអស្ថិរភាពក្នុងសង្គមហើយដែលអាចថ្ងៃក្រោយទៅអាចមានផលវិបាកដល់ក្នុងសង្គមដូចចឹងទាំងឯកជនក្តីទាំងប្រជាពលរដ្ឋគ្រប់ថ្នាក់ទាំងអាជ្ញាធរយើងនឹងត្រូវតែចាប់អារម្មណ៍ពីព្រោះការអភិវឌ្ឍវាមិនអាចធ្វើព្រៀមបានព្រៀមទេលោកអញ្ញាជំវិញការអភិវឌ្ឍនៅជនបទនេះដែរយើងអាចលើកឧទាហរណ៍នៅក្នុងក្រុមហ៊ុន Conferel គឺក្រុមហ៊ុន Conferel នឹងបានចូលរួមអភិវឌ្ឍនិងរួមចំណែកយ៉ាងមិនខ្លះសម្រាប់ការលើកស្ទួយសេដ្ឋកិច្ចប្រជាពលរដ្ឋក្រីក្រនៅតាមជនបទនោះបាទនេះគឺជាទស្សនៈរបស់ Conferel យើងដែលតាំងពីយើងចាប់ផ្ដើមមកហ្នឹងគឺយើងចង់ឲ្យមានការអភិវឌ្ឍនៅជនបទដើម្បីឲ្យមានការអភិវឌ្ឍនៅជនបទយើងត្រូវតែធ្វើម៉េចឲ្យផលិតផលដែលចេញពីជនបទហ្នឹងមានការកែច្នៃដើម្បីឲ្យមានតម្លៃបន្ថែមបាទហើយមានការទទួលស្គាល់នៅអន្តរជាតិទាំងផ្នែកគុណភាពណាហើយនឹងតាំងពីចំនួនអញ្ចឹងហើយគឺក្នុងចិត្តសាធមរបស់ Conferel ព្រោះបើសិនជាគ្មានការចែកឆ្នៃគ្មានតម្លៃតាមទេបើគ្មានតម្លៃតាមពជាប្រវត្តិយើងនៅតែក្រអញ្ចឹងហើយគណៈយើងគ្មានការកែឆ្នៃក៏ពុំមានទីផ្សារដល់ផ្ទាល់ដែរថា Conferel នឹងបានវិនិយោគទៅលើផលិតផលអីខ្លះហើយផលិតផលទាំងនោះវាបានផ្ដល់នៅអត្ថប្រយោជន៍ត្រឡប់ទៅវិញដល់ពជាប្រវត្តិខ្ញុំមានគម្រោង2ធំធំណាហើយដែលគម្រោងទី1គឺគម្រោងឆ្នាំ8ហ្នឹងគណៈគេនិយាយពីឆ្នាំ8គឺនិយាយអំពីបច្ចេកទេសខ្ពស់ឬពោះតែនិយាយឆ្នាំ8គឺនិយាយអំពីនោមនិយាយអំពីបទដ្ឋានណាគេថាគ្រប់ទាំងអស់បាទតាំងពីវត្ថុធាតុដើមតាំងពីរោងចក្រផលិតវត្ថុធាតុដើមរហូតដល់ការចែកចាយជាដើមណាអញ្ចឹងគេចាត់ទុកជាការឆ្នៃប្រឌិតមួយដែលត្រូវការកម្រិតខ្ពស់បាទឥឡូវនេះយើងបានឈានជើងរហូតដល់ផលិតផលយើងនឹងគេទទួលស្គាល់ជាអន្តរជាតិហើយកំណើននៃការដែលនាំចេញនឹង
គឺកាន់តែច្រើនជាងនៅការប្រើប្រាស់ក្នុងស្រុកចំណែកកុងហ្វេរ៉ៃយើងចង់បង្ហាញគេថាតើផលិតផលយើងដែលគេមិនចាប់អារម្មណ៍ដែលគេមិនឲ្យតម្លៃតើយើងអាចនឹងច្នៃប្រឌិតដើម្បីឲ្យคล้ายទៅជាផលិតផលដែលគេទទួលស្គាល់ដែលមានតម្លៃខ្ពស់ហើយដែលគេឲ្យតម្លៃបានទេនឹងហើយគឺជាគោលដៅធំបំផុតរបស់កុងហ្វេរ៉ៃទី1ផលិតផលទី1ដែលយើងនាំពីគេតាំងពីបច្ចេកទេសតាំងពីម៉ាស៊ីនតាំងពីវត្ថុធាតុដើមប្រធានមួយដែលវត្ថុធាតុដើមនៅក្នុងស្រុកយើងប៉ុន្តែធ្វើម៉េចឲ្យគេស្គាល់នៅតម្លៃផលិតផលនៃការកែច្នៃរបស់យើងគឺទាំងពីរហ្នឹងដែលយើងបានជោគជ័យដែលបង្ហាញឲ្យឃើញថាយើងអាចមានលទ្ធភាពច្រើនណាស់ពីព្រោះយើងធ្វើផលិតផលដែលពិបាកដែលធ្វើតាំងពីកាលសម័យរហូតដល់ក្រោយទៅជាការពិតបានជាមួយនឹងការអភិវឌ្ឍសេដ្ឋកិច្ចនៅជនបទហ្នឹងតើលោកអង្គការមើលឃើញថាការរីកចម្រើននៃសេដ្ឋកិច្ចនៅជនបទហ្នឹងវាអាចជួយអ្វីខ្លះទៅក្នុងសេដ្ឋកិច្ចជាតិរបស់ប្រទេសកម្ពុជាគឺថាការអភិវឌ្ឍជនបទហ្នឹងមិនមែនតែអភិវឌ្ឍដើម្បីមួយថ្ងៃនឹងទេគឺថាយើងត្រូវអភិវឌ្ឍទៅវែងឆ្ងាយដើម្បីអភិវឌ្ឍទៅវែងឆ្ងាយយើងត្រូវធ្វើម៉េចឲ្យផលិតផលយើងហ្នឹងគេទទួលស្គាល់គេគ្រប់គ្រងណាទាំងក្នុងស្រុកនិងទាំងបរទេសអញ្ចឹងយើងត្រូវប្រកាសទីផ្សារអញ្ចឹងសកលគ្រប់វិញ្ញាកម្មមិនមែនមានន័យថាគេមកចូលយើងស្រាក់ចិត្តនោះទេយើងក៏ត្រូវមានលទ្ធភាពនឹងទៅប្រគល់ប្រជែងជាមួយគេដែរមិនមែនមានន័យថាសេដ្ឋកិច្ចត្រូវតែនាំចូល90ឬ 95% ទាំងអស់ទេគឺយើងត្រូវមានផលិតផលក្នុងស្រុកដើម្បីទៅប្រគល់ប្រជែងជាមួយគេដែរទើបមានតុល្យភាពនៅក្នុងពាណិជ្ជកម្មយើងទាំងក្នុងស្រុកនិងក្រៅស្រុកតើទិសដៅអនាគតរបស់ Conferral នឹងតើ Conferral នឹងចាប់ទៅគេហៅថាយកផលិតផលអ្វីផ្សេងទៀតសម្រាប់កែច្នៃបង្កើតឲ្យមានជាផលិតផលកែច្នៃចេញពី Conferral ហើយមានការទទួលស្គាល់បន្ថែមទៀតនោះបន្តទៅទៀតយើងនឹងផលិតធ្វើផលិតផលផ្សេងៗទៀតដូចជាផ្លែញោដូចជា Spiruline លក្ខណៈលក្ខណៈខ្ញុំមិនទាន់អាចនិយាយបានថ្ងៃនេះទេពីព្រោះទាំងអស់នោះវានៅតែជាគម្រោងប៉ុន្តែអ្វីក៏ដោយឲ្យតែតាក់ទងទៅនឹងការអភិវឌ្ឍជនបទអ្វីក៏ដោយឲ្យតែនាំនៅការអភិវឌ្ឍនឹងសេដ្ឋកិច្ចដល់ទៅជនបទហើយដែលយើងអាចធ្វើបានយើងនឹងធ្វើហើយសប្តាហ៍នេះមិនមែនយើងធ្វើតែម្នាក់ឯងទេគឺយើងមានការគ្រប់គ្រងនិងជំនួយអំពីដៃគូយើងនៅបរទេសជាពិសេសនៅអឺរ៉ុបដើម្បីធ្វើយ៉ាងម៉េចឲ្យប្រទេសកម្ពុជាយើងនឹងបញ្ចេញនៅផលិតផលកែច្នៃដែលមានគុណភាពខ្ពស់ហើយដែលគេទទួលស្គាល់នៅអន្តរជាតិជាចុងក្រោយតើលោកអង្គការមានអ្វីដែលត្រូវបន្ថែមពាក់ព័ន្ធនឹងការអភិវឌ្ឍនៅការជួយជំរុញអភិវឌ្ឍដល់តំបន់ជនបទសម្រាប់វិស័យឯកជននេះបាទសប្តាហ៍នេះខ្ញុំបានធ្វើនឹងគឺធ្វើនឹងលក្ខណៈឯកជនដោយសារខ្ញុំនោះមានវប្បធម៌សេរីដោយសារគ្រួសារបងប្អូនស្រីខ្ញុំគាត់ស្លាប់នៅក្នុងពលពតនឹងអញ្ចឹងការយល់របស់ខ្ញុំយល់ថាសត្រូវធំបំផុតរបស់ខ្ញុំគឺភាពក្រីក្រនិងការងិតងំហើយជាពិសេសនៅជនបទដែលជាពលរដ្ឋយើងច្រើនភាគច្រើននឹងចឹងហើយបានជាខ្ញុំធ្វើអ្វីទាំងអស់ដែលជាការយល់របស់ខ្ញុំហើយតាមលទ្ធភាពនិងសមត្ថភាព
ដែលខ្ញុំធ្វើបានការល្បីដែលខ្ញុំធ្វើនឹងបានបង្ហាញឃើញថាមិនគ្រាន់តែជាការស្រមៃឬក៏សុបិនទេគឺថាជារូបរាងសក្ដិរិះពិតប្រាកដដែលមិនគ្រាន់ជួយឲ្យយើងនឹងជាសក្ដិរិះនឹងគឺថាមានផលប្រយោជន៍មានប្រាក់ចំណេញនឹងទេគឺជួយធំបំផុតគឺថាជាឧទាហរណ៍នឹងជំរុញឲ្យខ្មែរយើងនឹងមានជំនឿទៅលើសេដ្ឋកិច្ចជនបទហើយបើសិនជាយើងលើកដំកើងសេដ្ឋកិច្ចជនបទនឹងគឺយើងបំបត្តិនៅភាពក្រីក្របំបត្តិភាពក្រីក្រគឺយើងបំបត្តិនៅភាពលង្កិតងួងនៅការខ្សត់ខ្សោយក្នុងការចេះដឹងណាអញ្ចឹងមានតែធ្វើម៉េចឲ្យកម្លៀតប្រជាពលរដ្ឋយើងនឹងតាំងពីធនធានតាំងពីចំណេះវិជ្ជានឹងកុំឲ្យវាធ្លាក់នេះឆ្ងាយពីយើងមិនអាចបំបត្តិមិនឲ្យមានអ្នកក្រទាំងអស់នឹងបានទេហើយយើងក៏មិនត្រូវយកអ្នកមានជាសត្រូវដែរប៉ុន្តែយើងត្រូវយើងសុំថាធ្វើម៉េចឲ្យមានការចាប់ដៃគ្នាហើយការចាប់ដៃគ្នានឹងតាមរយៈផលិតផលដែលយើងផលិតគឺយើងផលិតបើយើងយកជាស្ករស្នោជាទឹកថ្នោតអ្នកមានគាត់មិនយកគាត់មិនមើលទេបាទផលិតផលនឹងវាមិនឆ្លើយតបនឹងតម្រូវការរបស់គាត់បើយើងយកមកកែច្នៃជាផលិតផលទៅជាសូកូឡាទៅជាស្រាណាទៅជាតែជាអីគឺឆ្លើយតបនឹងតម្រូវការរបស់គាត់អញ្ចឹងគាត់គ្រប់គ្រងបើគាត់គ្រប់គ្រងគាត់ទិញផលិតផលនឹងគឺគាត់ដឹងថាផលិតផលនឹងវាចេញពីជនបទអញ្ចឹងគាត់ដឹងថាគាត់មានបងប្អូននៅជនបទដែលចូលរួមក្នុងការអភិវឌ្ឍទាំងអស់គ្នាសម្រាប់ប្រទេសជាតិសម្រាប់អនាគតនិងសន្តិភាពជាយូរអង្វែងរបស់ប្រទេសយើងសូមថ្លែងអរគុណលោកអញ្ញាច្រើនសូមអរគុណបាទចាំបន្តពីប្រិមិត្តទ្រទស្សនិកជនបានតាមដានទស្សនានៅកិច្ចសម្ភាសន៍រួចហើយសម្រាប់វគ្គទី2នេះក៏បានឈានចូលដល់ទីបញ្ចប់ដែរនៅវគ្គក្រោយយើងនឹងវិលមកជួបគ្នាជាមួយនឹងព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងផលិតផលនៅក្នុងស្រុករបស់យើងជាបន្តទៀតគណៈពេលនេះខ្ញុំសូមពេលសម្រាប់បន្តិចសិន